តើលំនឹងបាទនឹងរំកិលទៅទិសណាកាលណាគេបង្កើនសម្ពាធអញ្ចឹងឥឡូវនេះកាលណាគេបង្កើនសម្ពាធទៅលើប្រព័ន្ធលំនឹងរំកិលទៅខាងណាគឺធម្មតាលំនឹងកាលណាគេបង្កើនរបស់វាកើនសម្ពាធយើងប្រើបានទៅលើឧស្ម័នណាប្រើទៅលើឧស្ម័នយើងអាចប្រើសម្ពាធទៅលើអង្គធាតុរាវឬក៏អង្គធាតុរឹងបានទៅអញ្ចឹងយើងមើលកន្លែងនេះយើងថាតើលំនឹងវានឹងរំកិលទៅខាងណាណាលំនឹងវារំកិលទៅខាងណាកន្លែងនេះអញ្ចឹងនេះលំនឹងវារំកិលពីឆ្វេងមកស្ដាំដោយសារអីដោយសារចំនួនម៉ូលហើយនេះអានេះវាមាន3ម៉ូលហើយខាងនេះវាមានតែ2ម៉ូលទេហើយអាផ្សេងនេះវិញគឺយើងគិតវាថា0ណាពួកអង្គធាតុរឹងព្រោះសម្ពាធអត់មានឥទ្ធិពលទៅលើលំនឹងទេអញ្ចឹងលំនឹងកាលណាគេបង្កើនសម្ពាធលំនឹងវារំកិលពីខាងចំនួនម៉ូលសរុបធំមកខាងដែលមានចំនួនម៉ូលសរុបតិចអញ្ចឹងអានេះវាមាន2ម៉ូលហើយអានេះវាមាន3ម៉ូលអញ្ចឹងលំនឹងរំកិលមកខាងស្ដាំទី2ដូចលោកគ្រូនិយាយមិញអញ្ចឹងលំនឹងនឹងរំកិលទៅខាងណាលំនឹងកាលណាគេបង្កើនសម្ពាធលំនឹងរំកិលពីខាងចំនួនម៉ូលសរុបច្រើនទៅខាងចំនួនម៉ូលសរុបតិចដូចអានេះអញ្ចឹងអានេះវាមាន1ម៉ូលអ្នកគ្នាអានេះក៏វាមាន1ម៉ូលដែរអញ្ចឹងកាលណាវាបូកចូលគ្នាទៅវាបាន2ម៉ូលណាពីច្រើនម៉ូលសរុបវាបូកចូលគ្នាបាន2ម៉ូលដល់ពេលអានេះវាមានតែ1ម៉ូលទេអញ្ចឹងកាលណាគេបង្កើនសម្ពាធលំនឹងរំកិលពីខាងដែលមានចំនួនម៉ូលសរុបច្រើនមកខាងចំនួនម៉ូលសរុបតិចអញ្ចឹងវារំកិលមកខាងមកខាងឆ្វេងទី3ទី3កាលណាគេបង្កើនសម្ពាធតើលំនឹងវារំកិលទៅខាងណាអញ្ចឹងយើងមើលខាងនេះអញ្ចឹងឥឡូវនេះគ្រូឆ្លើយថាវាមានលំនឹងអញ្ចឹងយើងមើលថាតើវាមានលំនឹងមិនវាមានហេតុផលអីអញ្ចឹងលំនឹងកាលណាគេបង្កើនសម្ពាធលំនឹងត្រូវចាំថាលំនឹងវារំកិលពីខាងដែលមានចំនួនម៉ូលសរុបច្រើនមកខាងចំនួនម៉ូលដែលមានចំនួនម៉ូលសរុបតិចដូចអានេះ1ម៉ូលវាជាស្មើដែរ1ម៉ូលបូកអានេះក៏1ម៉ូលដែរ1ម៉ូលហើយអានេះខាងនេះគាត់ដាក់សញ្ញាស្មើចុះនេះក៏1ម៉ូលដែរទឹកក្នុងពីវាស្មើ1ម៉ូលនេះក៏1ម៉ូលដែរអញ្ចឹងកាលណាចំនួនម៉ូលវាស្មើគ្នាលំនឹងអត់មានការប្រែប្រួលណាអញ្ចឹងកន្លែងនេះលំនឹងអត់មានការប្រែប្រួលអត់មានផ្លាស់ប្ដូរទៅណាទេលំនឹងអស់គ្នាណាអានេះលំនឹងមានការប្រែប្រួលទៅណាទេចំណែកឯត្រឡប់មកមើលទី4ណាទី4តើលំនឹងវារំកិលទៅខាងណាអញ្ចឹងខុសពីឧស្ម័នគឺចំនួនម៉ូលវាស្មើ0អានេះអត់មានទេចំនួនម៉ូលវាស្មើ0អង្គធាតុរាវនោះក៏0ដែរអញ្ចឹងមានថាខាងនេះយើងនិយាយថាពីខាងឆ្វេងនេះឬខាងអង្គធាតុប្រតិករខាងនេះណាគឺចំនួនម៉ូលវា0អានេះក៏0ដែរប៉ុន្តែខាងនេះវាមាន1ណាអញ្ចឹងលំនឹងវារំកិលពីណារំកិលមកឆ្វេងណារំកិលមកខាងឆ្វេងអាហ្នឹងអញ្ចឹងសម្ពាធបាទវាជះឥទ្ធិពលតែទៅលើឧស្ម័នទេវាអត់ជះឥទ្ធិពលទៅលើអង្គធាតុរាវសូលស្យងហើយនិងអង្គធាតុរឹងទេកាលណាយើងប្រើប្រាស់សម្ពាធវាអត់មានឥទ្ធិពលទៅលើអង្គធាតុរឹងអង្គធាតុរាវនិងឧស្ម័នទេមកមើលមួយទៀតក្នុងលំហាត់យើងទី5ទី4ណាគេរំលាយឧស្ម័នហីដ្រូសែនក្លរូចូលទៅក្នុងទឹកគេទទួលបានសូលូស្យងអាស៊ីតដែលត្រូវនឹងវាណាក្នុងលំហាត់មួយយើងបាន3បន្ទុកទី1ក៏យើងគណនា pH នៃសូលូស្យងអាស៊ីតនេះទី2គណនាមាត្រទឹកដែលត្រូវប្រើសម្រាប់បន្ថែមទៅលើ50មីលីលីត្រនៃសូលូស្យងអាស៊ីតខាងលើដើម្បីទទួលបានសូលូស្យងថ្មីដែលមាន pH ស្មើ 1.3 គេឲ្យឧស្ម័នបាទ Vm ស្មើ 22.4 លីត្រក្នុង1ម៉ូលហើយនឹង10សេគុណ 0.7 ស្មើ5អានេះលំហាត់ណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើចម្លើយយើងគួរឆ្លើយបែបណាយើងគួរដោះស្រាយយ៉ាងម៉េចណាអញ្ចឹងយើងមកមើលចម្លើយកន្លែងនេះវាឲ្យឧស្ម័នយើងណាឧស្ម័នយើងហ្នឹងបាទឧស្ម័នហីដ្រូសែនក្លរូគូសេអញ្ចឹងបាទបូកជាមួយទឹកទាំងបានអ៊ីយ៉ុងអ៊ីដ្រូញូបូកនឹង Cl អត់ដល់ក្នុងការគណនា pH នៃសូលូស្យងអាស៊ីតគឺយើងអីគឺយើងមិនយើងប្រើរូបមន្ត pH ស្មើដកលោកនៃកំហាប់អ៊ីយ៉ុងអ៊ីដ្រូញូចឹងឥឡូវនេះយើងរកកំហាប់អ៊ីយ៉ុងអ៊ីដ្រូញូណាកំហាប់អ៊ីយ៉ុងអ៊ីដ្រូញូវាស្មើនឹង n លើ v អញ្ចឹងយើងរក n យើងអាចរកបាននឹង HCl ណាព្រោះបំរាប់គេប្រាប់មានឧស្ម័នហីដ្រូសែនក្លរូ5លីត្របាទមានសូលូស្យងគឺ2លីត្រ
ចឹងកន្លែងនេះគឺយើងត្រូវចាំថាកាលណាមានឧស្ម័នណាមានឧស្ម័នកាលណាតែយើងបញ្ចូលទៅក្នុងទឹកមានទឹកអត់កើនទេអញ្ចឹងមានន័យថានៅក្នុងនេះគឺយើងមានមាត្រទឹកឧទាហរណ៍ណាមានមាត្រទឹករបស់យើងហ្នឹងគឺទឹកបាទឆ្លងកាត់ទឹកយើងហ្នឹងគឺមានប្រមាណបាទមាត្រទឹករបស់យើងហ្នឹង5លីត្របន្ទាប់មកគេដាក់ឧស្ម័នចូលឧស្ម័ននឹងចូលឧស្ម័នអ៊ីដ្រូសែនក្លរូចូលហ្នឹងគឺប្រមាណឧស្ម័នអ៊ីដ្រូសែនក្លរូចូលហ្នឹងចំនួន5លីត្រឆ្លងកាត់ទឹកអញ្ចឹងមាត្រយើងអត់យកបូកគ្នាទេព្រោះដោយសារតែឧស្ម័នកាលណាវារលាយចូលទៅក្នុងទឹកគឺមានទឹកប្រែប្រួលតិចតួចហ្នឹងគេសន្មតថាអត់ប្រែប្រួលណាអញ្ចឹងបានកន្លែងនេះកន្លែងនៅពេលដែលយើងរកកំហាប់កន្លែងនេះគឺអីគឺយើងចែកនឹងមាត្រ2លីត្រអត់យក2លីត្របូក5ទេណាដោយសារតែមាត្រឧស្ម័នវារលាយក្នុងទឹកមានទឹកកើនបន្តិចតួចអញ្ចឹងកន្លែងនេះយើងអាចវិចារតាមសម័យកាលបន្តិចចំនួនម៉ូលរបស់ HCl ស្មើចំនួនម៉ូលអ៊ីយ៉ុងអ៊ីដ្រូញ៉ូមអញ្ចឹងកន្លែងនេះយើងគណនាទៅកំហាប់អ៊ីយ៉ុងអ៊ីដ្រូញ៉ូមស្មើនឹង1ម៉ូលលើមាត្រអញ្ចឹងយើងរកpH ទៅយើងឃើញ 9.0.95 ណានេះគឺយើងឆ្លើយបាទរៀនសរសេរគឺយើងសរសេរបែបហ្នឹងក្នុងការសរសេរហើយយើងសរសេរឲ្យវាមានរបៀបរបបមកក្នុងការប្រឡងណាអញ្ចឹងយើងដក clear យ៉ាងម៉េចយើងចុះយ៉ាងម៉េចយើងលៃយ៉ាងម៉េចមកគេចាប់នៅកំហុសយើងបានបាទយើងចូលមកចំណុចទី2បន្តទៀតគឺយើងតកតងជាមួយនឹងកណនីមាត្រទឹកដែលត្រូវប្រើសម្រាប់បន្ថែមទៅលើ50មីលីលីត្រនៃ solution acid ខាងលើដើម្បីទទួលបាន solution ថ្មីដែលមាន pH ស្មើ1.3 អញ្ចឹងកន្លែងនេះគេចង់nóiថានៅក្នុង solution របស់យើង solution ខាងលើហ្នឹងគឺក្នុង solution ហ្នឹងខាងលើគេបានដកវាយកមកហ្នឹងគេដកដាក់នៅក្នុងកែវហ្នឹងចំនួន50មីលីលីត្រនេះគេដាក់ចំនួន50មីលីលីត្រយកសិតខាងលើហ្នឹងបូមយកមក50មីលីលីត្របន្ទាប់មកគេបន្ថែមទឹកគេអត់ដឹងថាគេបន្ថែមទឹកប្រមាណទេប៉ុន្តែបន្ថែមទៅរហូតដល់ pH របស់វា pH ដែលគេវាស់ជាថ្មីហ្នឹងគឺ pH របស់វាស្មើនឹង 1.3 អញ្ចឹងចំនួននេះគេចង់ដឹងថាតើថែមទឹកប្រមាណទៅបានជា pH វាធ្លាក់ដល់ 1.3 ណាចង់ដឹងថាតើថែមទឹកប្រមាណតែអ្វីដែលយើងត្រូវរកនោះគឺយើងរកទៅតាមគោលការណ៍ពង្រាវគោលការណ៍ពង្រាវ CE VE បាទ CE កំហាប់ដើម VE កំហាប់ដើម CF មានកំហាប់ចុងក្រោយមានចុងក្រោយណាយើងទីរកហើយនេះទីរក VF ស្មើនឹង CE VE ចែកនឹង CF ដោយមានទឹកស្មើនឹង VF ដល់ VE ចាំបន្តមកបំរាក់គេប្រាប់យើងមកអស់ហើយបែបហ្នឹងហើយយើងរកទំព័រមួយទៀតគឺយើងត្រូវរកកំហាប់ CF ឃើញមែននៃ solution ថ្មីជាយើងរកតាមរូបមន្ត pH ស្មើដល់1កំហាប់យើងទៅញោមយើងមកបន្តមកទៀតកន្លែងនេះគឺយើងទីយើងមកកំហាប់យើងទៅញោមស្មើ10ស្គន10 pH អញ្ចឹងយើងជួសចូលតាមហ្នឹងមកបន្តមកយើងរកមាន final យើងឃើញ110មីលីលីត្រអញ្ចឹងនាំឲ្យមានទឹករបស់យើងស្មើ110មីលីលីត្រដល់50មីលីលីត្រស្មើនឹង60មីលីលីត្រអញ្ចឹងគេចង់រកមានទឹកដែលត្រូវបន្ថែមដើម្បីឲ្យ pH នេះវាធ្លាក់ដល់ 1.3 បាទអញ្ចឹងលំហាត់យើងមានតែប៉ុណ្្នឹងទេហើយយើងទៅបន្តលំហាត់មួយទៀតនៅចំណុចក្រោយមួយទៀតណាបាទឥស្សរៈប៉ុណ្្នឹងចោះ